ថ្មីមួយពីក្រុមហ៊ុន But យើងឃើញប្រអប់លើកនេះគឺវាប្រណិតមែនតើក្រុមហ៊ុន ហើយនឹងសៀវភៅណែនាំពីរបៀបប្រើប្រាស់ បាទនៅខាងក្រោមនេះគឺយើងឃើញមានកាបូបរបៀបដូចជាថង ហើយផ្នែកខាងក្រោមយើងឃើញព័ត៌មានលម្អិតអំពីធម្មពលសាកចូលគឺ input 5V 3A មានន័យថា15W ចឹងលោកអ្នកអាចប្រើឌុំសាក 15W ដើម្បីធ្វើការសាកចូលបានហើយក៏មានជាប់គ្រីបបួននៅផ្នែកខាងក្រោមនេះដែរសម្រាប់ទប់ ដោយស្ពីកឃ័រនេះវាមានធម្មពលថ្មរហូតដល់10000បួនរយមីលីអំពែចឹងវាអាចដើរតួនាទីជាផាវើរបេងដើម្បីសាកថ្មទៅទូរស័ព្ទផងដែរតាមរយៈរន្ធ USB មួយនេះតែកម្លាំងសាកចេញរបស់វាគឺ5V 1A វាអត់លឿនប្រហែលទេប៉ុន្តែជួនកាលទូរស័ព្ទយើងអស់ថ្មលេងចឹងវាជាផ្នែកមួយជួយដែរហើយសម្រាប់USB-C មួយនេះគឺជា input មានន័យថាយើងសាកថ្មចូលស្ពីកឃ័រនេះតាមរយៈរន្ធ USB មួយនេះហើយនៅផ្នែកខាងលើគឺប្រើថាច់ដើម្បីបញ្ជាហើយកន្លែងនេះគឺសម្រាប់យើងបញ្ជា Google Assistant Voice Assistant ឬក៏ Siri អំនឹងគឺសម្រាប់យើងបដូមុខងារ Bluetooth Micro ឬមួយក៏ USB ហើយនេះគឺយើងចុចទៅដើម្បីយើង Connect Speaker 2ចូលគ្នាអញ្ចឹងលោកអ្នកដែលគាត់មាន Speaker 2គឺគាត់អាច Connect ចូលគ្នាដើម្បីជាសម្លេង ហើយ4+នេះគឺ40W មេហ្គាប្រូគឺហុកសវ៉ាត់អញ្ចឹងបើសិនជាយើងប្រៀបធៀបទំហំខុសគ្នាខ្ទង់ផាច់30%ដែរឥឡូវយើងមកធ្វើការប្រៀបធៀបរូបរាងជាមួយនឹង4+ទឹកបាទនេះគឺជាផ្នែកខាងមុខយើងឃើញថាខុសគ្នាច្រើនដែរបាទមេហ្គាប្រូគឺធំខ្លាំងហើយ4+នេះគឺ40W មេហ្គាប្រូគឺ60W អញ្ចឹងបើសិនជាយើងប្រៀបធៀបទំហំខុសគ្នាខ្ទង់ផាច់
no time for